អ្នកជំងឺទឹកនោមផ្អែមដែលលេបថ្នាំទឹកនោមផ្អែមជាប្រចាំហើយជាតិស្ករនៅតែមិនចុះបានល្អម្ហូបប្រភេទនេះធ្វើឲ្យអ្នកជំងឺទឹកនោមផ្អែមញ៉ាំថ្នាំទឹកនោមផ្អែមហើយជាតិស្កររបស់គាត់ចុះបានល្អទី1ម្រះគឺជាបន្លែមួយប្រភេទពេលដែលយើងញ៉ាំទៅហ្នឹងវាជួយគ្រប់គ្រងតុល្យភាពជាតិស្ករធ្វើឲ្យជាតិស្ករយើងហ្នឹងគ្រប់គ្រងបានល្អហើយក៏វាមានតួនាទីទៅជួយអាំងស៊ូលីនដែលឲ្យវាធ្វើការបានល្អនៅក្នុងការគ្រប់គ្រងជាតិស្ករនៅក្នុងឈាមបានផងដែរទី2អង្ករសរ៉ូបគឺវាកាបូនហៃដ្រ៉េតគឺខ្ពស់មែនទែនតែបើសិនជាអ្នកជំងឺទឹកនោមផ្អែមញ៉ាំអង្ករសរ៉ូបនេះគឺនឹងធ្វើឲ្យតុល្យភាពនៅការសម្របសម្រួលរបស់ប្រព័ន្ធរំលាយអាហារហ្នឹងបានល្អកាត់បន្ថយជាតិស្ករកុំឲ្យកើនឡើងខ្លាំងពេកអំឡុងពេលដែលយើងញ៉ាំអាហារទី3ត្រីដោយសារនៅក្នុងត្រីវាមានប្រូតេអ៊ីនហើយវាមានខ្លាញ់ល្អប្រភេទអូមេហ្គា3ដែលវាអាចជួយប្រព័ន្ធបេះដូងសរសៃឈាមដែលធ្វើឲ្យអ្នកជំងឺនឹងកាត់បន្ថយទៅលើហានិភ័យនៃជំងឺទឹកនោមផ្អែមបានយ៉ាងមានប្រសិទ្ធភាពផងដែរចំណុចទី4បន្លែបៃតងអញ្ចឹងបន្លែបៃតងគឺសម្បូរទៅដោយវីតាមីនទោះជាយើងញ៉ាំច្រើនប៉ុណ្ណាមិនបាច់បារម្ភថារឿងឡើងជាតិស្ករដែរអ្នកជំងឺទឹកនោមផ្អែមគឺត្រូវតែញ៉ាំអាហារសម្បូរវីតាមីនគឺបន្លែនឹងតែម្ដងគឺញ៉ាំឲ្យបានច្រើនតាមដែលអាចធ្វើទៅបានចំណុចទី5ចុងក្រោយគ្រាប់សណ្តែកគ្រប់ប្រភេទមិនថាសណ្តែកក្រហមសណ្តែកខៀវក៏សណ្តែកសគឺវាមានការបឺតស្រូបបានល្អដែលធ្វើឲ្យកាត់បន្ថយទៅលើការជ្រៀតចូលនៃជាតិស្ករក៏ដូចជាធ្វើឲ្យអ្នកជំងឺមិនឡើងជាតិស្ករខ្ពស់ហើយល្អបំផុតសម្រាប់អ្នកជំងឺទឹកនោមផ្អែមនឹងតែម្ដងបងប្អូនណាដែលអ្នកផ្ទះកំពុងតែមានជំងឺទឹកនោមផ្អែមនេះស្រាប់កុំភ្លេច share វីដេអូនេះដើម្បីឲ្យគាត់បានមើលក៏ដូចជាយើងបានរៀបចំអាហារល្អៗសម្រាប់គាត់បូកផ្សំជាមួយការប្រើប្រាស់ថ្នាំបានទៀងទាត់ធ្វើឲ្យអ្នកជំងឺទឹកនោមផ្អែមនឹងទទួលបានសុខភាពល្អឆាប់ជាសះស្បើយនិងអាយុវែងផងដែរ